គេប្រាប់បច្ច័យទេអ្វីដល់300ផ្អ้มថ្មប្រាសាទអកវ័តឲ្យចប់គ្នាវិញ មន្ត្រីជំនាញអភិរក្សថ្មរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអញ្ញាធរជាតិអប្សរាបានបានដឹងថារហូតមកដល់ត្រឹមថ្ងៃទី25ខែកញ្ញាឆ្នាំ2023នេះក្រមការងារបច្ចេកទេសជួចជុលខឿនបាការណរបស់ប្រាសាទអង្គវត្តគឺបានជួចជុលពង្រឹងការខូចខាតផ្នែកខ្លះនៃខឿនថ្មឲ្យបានដូចដើមឡើងវិញដោយជាបានរុញថ្មដាយញ៉ៃចេញពីគ្នាឲ្យចូលជួបគ្នាវិញពង្រឹងគ្រឹះឲ្យរឹងមាំដោយប្រើលោហៈជាតិអ៊ីណុកទៀមដើម្បីទពលំនឹងទៅតាមទីតាំងដែលថ្មងាយនឹងរបេះ មន្ត្រីអភិរិយនឹងជាក្រុមការងារបច្ចេកទេសជួជុលខឿនបាការណរបស់ប្រាសាទអង្គវត្តលោករ៉ូសវណ្ដារវ័តមានប្រសាទឋានចរានខែមកហើយក្រុមការងារបច្ចេកទេសកំពុងប្រឹងប្រែងជួជុលខឿនបាការណរបស់ប្រាសាទអង្គវត្តនៅតាមគន្លែងដែលមានថ្មញែកពេញពីគ្នាដោយក្រុមការងារបានប្រើលោហៈជាតិអ៊ីណុកទៀមឲ្យជាប់គ្នាទៅតាមស្រទាប់ស្រទាំប្រហែល20គន្លែងដើម្បីជួយតុបលំនឹងគមឲ្យរហែកទៅទៅទៀតមន្ត្រីដដាបានបញ្យលទីថាបច្ចេកទេសក្នុងការទៀមដើម្បីតុបលំនឹងថ្មទីត្សោតគឺបានចាយជា4ធ្នូ តែទៅតាមស្រទាប់នីមួយនីមួយចំណាយឯកន្លែងសំខាន់ដែលមានថ្មបៃក្រៀមនៅពីក្រៅគឺត្រូវបတ်ភ្ជាប់ទៅឲ្យទឹកជ្រាបចូលដូចជានៅចំណុចជ្រុងអាគនេះជាដើម បច្ចុប្បន្ននេះខឿនបាកានផ្នែកអ្នកនេីនៅក្នុងប្រាសាទអង្គរវត្តដែលមានការខ掘ខាតត្រុតត្រង់ខ្លាំងដោយសារកត្តាចលនាទំនឹងសង្កត់ពីលើអាយុការរបស់ថ្មដើមឈើចាក់ឬចូលតាមថ្មីថ្មចូលខឿនពីអតីតកាលនិងចូលក្នុងគ្រឹះធ្វើឲ្យថ្មរហែកញែកពីគ្នារួមផ្សំនឹងកត្តាតព្លៀងហូរចូលតាមចន្លោះថ្មនៅក្នុងគ្រឹះផងបណ្ដាលឲ្យរចនាសម្ព័ន្ធត្រៅត្រង់របស់ជាន់បាកានថយកម្លាំងទុបខ្លាំង មន្ត្រីជំនាញអភិរក្សថ្មរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យាបានដឹងថារហូតមកដល់ពេលនេះដំណើរការចុះចោលនិងពង្រឹងខឿនបាក់កាននៅសាលតៃ២ជ្រងផ្នែកអាគ្នេននឹងច inda បន្តអត្តបាននេះដែរដកស្រង់ចេញពីសារព័ត៌មានស្បៃ